ខ្ញុំសូមអរគុណច្រើនហើយនេះគឺជាសមាជិកប្រព័ន្ធក្រុមលោកព្រៀបសវ័កដែលមកពីព្រៀបជាតិកម្ពុជាហើយបើសិនជាលោកអ្នកពេញចិត្តជាមួយនឹងតារាចម្រៀងអ្នកភ្លេងទាំងអស់នេះអាចថតរូបជាអនុស្សាវរីយ៍នៅពេលមកបំប្រឡាស់នៅខាងនេះហើយសង្ឃឹមថានឹងបន្តប្រតិភពដែរអរគុណហើយពេលនេះបាទលោកអ្នករួចរាល់ជាមួយនឹងលោកព្រៀបសវ័កថៃរិនណា ខ្ញុំបានសូមជម្រាបសួរពុកមីអង្គអង្គស្រីបងប្អូនយុវជនទាំងអស់ដែលបានចូលរួមលើកជាកម្លាំងចិត្តដល់សិល្បករខ្មែរយើងដែលបានមកប្រគំនៅក្នុងយុគនេះហើយខ្ញុំបាទក៏មានអារម្មណ៍ពុកព្រឹកសប្បាយរីករាយត្រូវជាក្រុមរបស់ខ្ញុំហើយនេះគឺជាលើកទី3របស់ខ្ញុំដែលបាន មកឆ្លងរំរេចហើយនៅឆ្នាំទី1ខ្ញុំមកឆ្នាំទី1 6ខ្ញុំមកម្ដងឆ្នាំទី1 7ខ្ញុំចូលទី1 8មកម្ដងទៀតអញ្ចឹងបាននេះថាប្រមួយឆ្នាំយើងជួបវាសនាមានយើងម្ដងតែពេលនេះក៏សូមអញ្ជើញកំសាន្តនិងការសប្បាយនៅក្នុងទីត្រីនេះដូចតទៅសិនចុះ Hey, I'm so sorry.
Oh,